នារីវៀតណាមអាយុ17ឆ្នាំចង់រៀបការតែលក្ខខណ្ឌត្រូវមានប្រាក់ចំណូលយ៉ាងតិច3000ដុល្លារក្នុងមួយខែ។ប្រុសវីដាទឹកស្ព្រីងបូកូរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ។ថ្មីៗនេះទំព័រ Facebook ប្រូវីដាទឹកស្ព្រីងបូកូរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ។